ដំណើរការធ្វើការរបស់មិត្តភ័ក្តិដែលមានឈ្មោះថាផលិតកម្មថ្មីហក់ដល់រាប់ម៉ឺនដុល្លារក្នុងមួយខែនៅថ្ងៃនេះតារាចម្រៀងមាសសុខសុភានឹងឈានជើងចូលទៅក្នុងថ្មីហើយដែលមានឈ្មោះថាផលិតកម្មរៀមដែលទទួលបានតម្លៃខ្លួនខ្ពស់កប់ពពកដល់អាចនឹងរាប់ម៉ឺនដុល្លារក្នុងមួយខែអំណោះ ដោយឡែកបើយោងទៅតាមកិច្ចសម្ភារជាមួយនឹងលោកអឹមជីវ៉ាកញ្ញាមាសសុភាបានបញ្ជាក់ឥតមានអ្នកលៀមថានថ្ងៃទី15ខែកុម្ភៈឆ្នាំ2021នេះខ្លួននឹងសម្ពោធព្រឹត្តិការណ៍ដើរចូលក្នុងព្រឹត្តិការណ៍រៀមដោយថែមទាំងចេញបទចម្រៀងត្រឡប់ដែលជាបទថ្មីដើម្បីបំរើអារម្មណ៍បងប្អូនអ្នកគាំទ្រផងដែរចំណែកឯតម្លៃខ្លួនគឺហក់ដល់រាប់ម៉ឺនដុល្លារក្នុងមួយខែដោយចាប់ពីពេលនោះទេ មានសុខភាពនឹងខ្លាចជាតារាចម្រៀងជាប់កិច្ចសន្យានៅក្នុងព្រឹត្តិកម្មនេះផងដែរក្រៅពីនេះទៀតកញ្ញាក៏បានបញ្ជាក់បន្ថែមថារឿងចូលព្រឹត្តិកម្មមានការគ្រប់គ្រងផលិតនិងការច្រៀងជាពិសេសគឺស្ថិតនៅលើអ្នកគ្រប់គ្រងតើការគ្រប់គ្រងបានកម្រិតណាដែរចំពោះអ្នកគ្រប់គ្រងជាច្រើនវិញ ក៏បានបរិយាយពីអារម្មណ៍រីករាយនិងរំភើបពិតៗដោយសារតែអាចដករបស់ខ្លួនពួកគេបានចូលមកប្រឡូកនៅក្នុងវិស័យសិល្បៈវិញហើយដែរបាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាននឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតអញនោះក្រោយលេចលឺថាបែកគ្នាដល់វេនគូស្នេហ៍អេតវីនបោះសម្ដីវិញម្ដងថា ការពីពេលថ្មីៗនេះដែលទស្សនិកជនមួយចំនួនក៏បានដឹងខ្លះៗរួចមកហើយថា Edwin បានប្រកាសពីដំរីចែកផ្លូវគ្នាជាមួយនឹងមិត្តស្រីជាសាធារណៈនៅលើ Facebook ដែលធ្វើឲ្យមានការភ្ញាក់ផ្អើលដល់មហាជនអ្នកគាំទ្រនៅក្នុងនោះផងដែរមហាជនជាច្រើនមានការចង់ដឹងថាតើវាជារឿងពិតឬមួយក៏យ៉ាងណានោះទេ ព្រោះគំនងមកគូស្នេហ៍មួយគូនេះមើលទៅពិតជាស្រឡាញ់គ្នាខ្លាំងណាស់ដោយតែងតែបង្ហាញអំពីភាពផ្អែមល្ហែមនិងគ្នាស្ទើរតែរាល់ថ្ងៃក្រោយពីដំរីបែកបាក់បានលេចឮជាសាធារណៈមិនបានប៉ុន្មានផងកាលពីពេលថ្មីៗនេះក៏ស្រាប់តែមិត្តស្រីរបស់ Edwin ដែលមានគណនី Facebook ឈ្មោះថាបញ្ការជូនបានចេញមុខមកបង្ហោះសារមួយឡើងដែលក្នុងនោះដែរនាងក៏បានសរសេរសារបង្ហោះនៅលើ Facebook ថាបើខ្វល់តែរឿងស្នេហាពេកមើលទៅជីវិតនេះនឹងជាប់អន្តរកម្មរហូតហើយរស់នៅលើលោកនេះគឺមានច្រើនរឿងណាស់ដែលចាំយើងអ្នកណា តាំងខ្លួនឯងល្អក៏ល្អទៅតែខ្ញុំជឿថាអ្នកដែលនៅជិតខ្ញុំរាល់ថ្ងៃដឹងហើយថាខ្ញុំអាក្រក់ឬល្អយ៉ាងម៉េច I don't like to be angry but I like to be a witch